សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានស្នើដល់គ្រប់ស្ថាប័នទាំងអស់ត្រូវចេះសន្សំសំចៃក្នុងការចំណាយផ្សេងៗនិងត្រូវចូលរួមលុបបំបាត់ការរកស៊ីកិច្ចពន្ធ សាកលវិទ្យាល័យអាស៊ីអឺរ៉ុបជំរុញល្អបំផុតសម្រាប់ឱកាសការងារ នៅថ្ងៃទី23ខែមេសាឆ្នាំ2021យោងតាមការចុះផ្សាយរបស់ក្រសួងព័ត៌មានបានឲ្យដឹងថាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានស្នើដល់គ្រប់ស្ថាប័នទាំងអស់ត្រូវចេះសន្សំសំចៃក្នុងការចំណាយផ្សេងៗនិងត្រូវចូលរួមលុបបំបាត់ការរកស៊ីកិច្ចពន្ធព្រមទាំងត្រូវខិតខំរកចំណូលសម្រាប់ជាតិឲ្យបានច្រើនការស្នើរបស់សម្ដេចតេជោបែបនេះក្នុងពិធីជួបសំណេះសំណាល អបអរសាទរខួបអនុស្សាវរីយ៍លើកទី132នៃទិវាពលកម្មអន្តរជាតិ1ឧសភាឆ្នាំ2021នេះព្រឹកថ្ងៃទី23ខែមេសាឆ្នាំ2021នៅសាលមហោស្រពកោះពេជ្រសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអំពាវនាវឲ្យបងប្អូនប្រជាពលរដ្ឋចូលរួមថែរក្សាសុខសន្តិភាពឲ្យបានគង់វង្សជាមួយគ្នានោះក៏ត្រូវខិតខំថែរក្សាស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចទប់ស្កាត់អតិផរណាសម្ដេចតេជោហ៊ុនសែននាយករដ្ឋ មន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក៏បានណែនាំឲ្យមានការចូលរួមការពារសន្តិសុខសណ្ដាប់ធ្នាប់សង្គមបន្តការអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពឲ្យបានខ្ជាប់ខ្ជួនជានិច្ចដោយជាការទប់ស្កាត់ការជួញដូរនិងប្រើប្រាស់គ្រឿងញៀនទប់ស្កាត់ល្បែងស៊ីសងគ្រប់ប្រភេទនិងរួមគ្នាទប់ស្កាត់បញ្ហាគ្រោះថ្នាក់ចរាចរណ៍ទាំងអស់គ្នាសម្ដេចតេជោនាយករដ្ឋមន្ត្រីក៏បានជំរុញឲ្យបន្តយកចិត្តទុកដាក់ដោះស្រាយជីវ
ដោយសេរីនិងយុត្តិធម៌ពលគឺត្រូវស្ថិតក្នុងបរិយាកាសល្អ All Asia Events ដែលចេញនៅភាពទាន់សម័យ